ញ្ញាសងខាស្ទើផុតបច្ចាមិត្តក្បត់ពនពងប្រឡាយក្របបេ4ក្របបងកប់បងកាយឆ្នាំ98ដែនដីសៀមរាបបនក្បត់លបលួចចិត្តគួចប្រាថ្នាកំឡៅមហិច្ឆតាប្រហាសំឡាប់ព្រលឹងអ្នកម្ដាយពុនយល់សពប្រាប់ចង់អល់បងគប់ចូលស្នាក់បាត់អងខ្មៅព្រះអន្តិបបារមីសាំងសិទ្ធព្រះអង្គខ្មៅសនថាត់បាំងបិទភ្នែកសត្រូវបាញ់ផ្លោងមិនផ្ទុំខ្ទៀតខំគោលដៅហួងពីដងផ្លើក្បួនរត់ជ័យខ្ញុំឆ្លងផុតគ្រួងព្រោះជាតិខែមរាចិត្តខ្ញុំផ្ដាច់ញារាំងសាទឹកដីព្រះគុណរំដោះគ្រោះភ័យបានរួមសពថ្ងៃដឹកនាំជាតិសុខសានព្រះអន្តិបបារមីសាំងសិទ្ធព្រះអង្គខ្មៅសនថាត់បាំងបិទភ្នែកសត្រូវបាញ់ផ្លោងមិនផ្ទុំខ្ទៀតខំគោលដៅហួងពីដងផ្លើក្បួនរត់ខ្ញុំឆ្លងផុតគ្រួង
ព្រោះជាតិខែមរាចិត្តខ្ញុំផ្ដាច់ញារាំងសាទឹកដីព្រះគុណម៉ែខ្ពស់រំដោះគ្រោះភ័យបានរួងសពថ្ងៃដឹកនាំជាតិសុខសាន្ត